ម្នាក់ម្នាក់ហ្នឹងសិតតែមានកំហឹងរៀងរៀងខ្លួនពីកំណើតមកគាត់ថាអ្នកខ្លះខឹងច្រើនអ្នកខ្លះខឹងតិចប៉ុន្តែបើឧទាហរណ៍ថាអ្នកហ្នឹងស្ពាយកំហឹងហ្នឹងតាមខ្លួនជាប្រចាំអាហ្នឹងវាខ្លាយទៅជាព្យាបាទអាហ្នឹងអត់មានពីណាក្តៅក្រហាយជាងយើងឯងវាឧបមាដូចជាយើងអោភ្លើងខឹងគេអញ្ចឹងយើងដេកអោភ្លើងរហូតស្អែកជូបវាចាំអញ្ជះដាក់វាហើយតែអញ្ចឹងយើងអ្នកកើតទុកខ្លាំងជាងគេយូរយូរទៅកើតជាជំងឺមានវិបត្តិផ្លូវចិត្តទៀតផងអញ្ចឹងវាតលថាយើងរៀនបោះភ្លើងនឹងចោលទៅខឹងក៏ខឹងមកផ្លែតអញ្ចឹងទៅហើយបោះចោលទៅហើយចេះអត់ធន់ខ្លះទៅរឿងរ៉ាវក្នុងជីវិតហ្នឹងវាមិនមែនស្អីស្អីត្រូវតាមចិត្តរហូតមិនមែនកូនធ្វើត្រូវតាមចិត្តយើងរហូតមិនមែនអ្នកក្រៅមកគប់នឹងចេះតែធ្វើអីពេញចិត្តយើងរហូតទេវាមានពេលខ្លះគេធ្វើត្រូវចិត្តមានពេលខ្លះគេធ្វើមិនត្រូវចិត្តអញ្ចឹងតើឲ្យយើងមានបញ្ញាមួយទៀតអត់ធន់ហើយមានបញ្ញាមួយទៀតថាជីវិតនឹងវាអញ្ចឹងតែអញ្ចឹងធ្វើឲ្យយើងមានខន្តីមានអត់ធន់ត្រឡប់ពីកំហឹងត្រឡប់ពីភ័យបាទមានតែផ្សាយមេត្តាឲ្យអ្នកដទៃនឹងបានសុខពលឹមឡើងសូមឲ្យសពសត្វទាំងអស់បានសេចក្តីសុខជួបអ្នកណាញញឹមរស់រាយពីក្នុងចិត្តពីក្នុងបេះដូងមកហ្នឹងបំណងពាក្យសម្ដីនិយាយក៏ចង់ឲ្យគេបានសុខសូម្បីតែកាយវិការធ្វើហ្នឹងក៏គ្មានបំណងចង់ឲ្យអ្នកហ្នឹងអ្នកដតីហ្នឹងកើតទុក្ខប៉ុន្តែជាដំបូងគេអ្នកបានប្រយោជន៍ពីទឹកចិត្តល្អទឹកចិត្តទឹកចិត្តត្រជាក់របស់យើងហ្នឹងគឺយើងខ្លួនយើងនឹងឯងយើងវាមិនមូលមកមិនក្តៅក្ហាយមិនស្មុគស្មាញទេហើយអ្នកដែលមកប្រស្រ័យជាមួយយើងហ្នឹងក៏បានត្រជាក់ដែរឧបមាដូចជាទឹកអញ្ចឹងគេមកផឹកទៅក៏វាបាត់ស្រេកហើយឬក៏គេមកក្តៅគេងូតទៅក៏វាបាត់ក្តៅអញ្ចឹងទៅអញ្ចឹងទៅយើងខ្លាយទៅជាមនុស្សទឹកកុំខ្លាយទៅជាមនុស្សភ្លើងបានយើងក៏បានសុខគេក៏បានសុខដែរអនុមោទនាសម្រាប់មនុស្សសាមញ្ញជនយើងអ្នកណាក៏ចេះខឹងដែរប្រខឹងតិចខឹងច្រើនតាមសមត្ថភាពដែលបានអប់រំចិត្តរបស់យើងនឹងបានកម្រិតណាបើយើងអាចកែបានបើសិនជាយើងដឹងថាយើងឆេវឆាវច្រើនពីព្រោះឆេវឆាវខឹងច្រើនទៅវាធ្វើឲ្យយើងមិនសប្បាយចិត្តមួម៉ៅបើតាមក្បួនពេទ្យអ្នកនឹងកើតជាជំងឺកាំងបេះដូងឬក៏រហូតដល់ខឹងពេលខ្លះដាច់សរសៃឈាមគូក្បាលស្លាប់ក៏មានដែរជាងតលយើងរក្សាចិត្តនឹងឲ្យបានបើបដោយវាពេកទេកំហឹងជិះជាន់យើងដុតទាំងចិត្តដុតទាំងកាយរបស់យើងឲ្យឆាប់ចាស់ហើយឆាប់ស្លាប់ទៀតផងអញ្ចឹងវាតលថាទទួលស្គាល់ថាកំហឹងវាមិនល្អហើយត្រូវមានខន្តីអត់ធន់ថារឿងរ៉ាវក្នុងជីវិតហ្នឹងវាមានពេលខ្លះបានដូចចិត្តវាមានពេលខ្លះមិនបានដូចចិត្តទេអញ្ចឹងចេះអត់ធន់ថាអញ្ចឹងហើយជីវិតហ្នឹងវាអញ្ចឹងហើយត្រូវចេះអត់ឱនយោគយល់គ្នាធ្វើខុសទាស់ម្ដងម្កាលកុំចាប់កុំហោះអូសដំណើរឬក៏ថាជន់ពលិចគ្នាអត់ឱនយោគយល់អធិស្ស្រ័យភ្លេចណារឿងណាដែលវាហួសទៅហើយនឹងកុំសើសំរឿងសំក្តៅក្រហាយច្រើនពេកអ្នកខ្លះទៅជួយចិត្តសំរឿងក្តៅក្រហាយពីមុនមកគេស្ដីគេថាឬក៏រឿងអីដែលវាមិនសូវត្រូវចិត្តហ្នឹងចេះតែប្រមូលមកហើយប្រមូលមកវាក្តៅក្រហាយតែខ្លួនយើងនឹងឯងអញ្ចឹងតន្តរៀនភ្លេចខ្លះហើយមួយចំណុចទៀតនោះគឺមានបញ្ញាស្វែងយល់អំពីការពិតនៃជីវិតថាជីវិតហ្នឹងវាតែងតែជួបរឿងល្អខ្លះមិនល្អខ្លះរឿងគេសរសើរខ្លះនិន្ទាខ្លះសោកខ្លះទុកខ្លះជួបខ្លះព្រាត់ខ្លះជីវិតហ្នឹងវាមិនអាចជៀសផុតបានអ្នកណាក៏ជួបរឿងចឹងចឹងដែរអញ្ចឹង
មានថ្នាំប្រមាណគ្រាប់ហ្នឹងដាក់មកទៅធ្វើឲ្យកំហឹងហ្នឹងវារៀងស្រាលមានតាំងពីថ្នាំខន្តីមានតាំងពីថ្នាំអត់អោនវាមានតាំងពីថ្នាំកុំស្ដាយបំភ្លេចរឿងចាស់ចោលទៅវាមិនមែនថាបំភ្លេចចោលទេយកជាមេរៀនប៉ុន្តែកុំស្ពាយមកច្រើនពេកហើយមានតាំងពីថ្នាំបញ្ញាជាបាជំងឺកំហឹងហ្នឹងទៅអាហ្នឹងយើងធូរស្រាលយើងដោះខ្លួនឯងឲ្យចេញពីផុតភ្លើងកំហឹងហ្នឹងភ្លើងកំហឹងមិនសូវបានដុតយើងយើងក៏បានសក់ដែរអនុមោទនាខ្ញុំកំណាសូមផ្ញើគុំរាជគុណខ្ញុំកំណាចង់សួររាជគុណតើវិធីសាស្ត្រអ្វីទៅដែលបង្ក្រាបចិត្តខឹងរបស់យើងបានប៉ុន្តែចង់និយាយថាខ្ញុំកំណាជារឿងពិតរបស់ខ្ញុំកំណាគេបោះសម្ដីមកដូចថាលេងសម្ដីឬក៏ទង្វើរបស់គេមកយើងគិតមកយើងគិតខ្លួនយើងថាតើគេធ្វើចឹងសមអត់ប៉ុន្តែយើងគេថាអត់ធន់អត់ទ្រាំអត់ទ្រាំអត់ទ្រាំហូតអត់ទ្រាំទៅការខន្តីរបស់យើងគឺមានដែរកំណត់ដល់ចឹងទៅយើងបើកំហឹងមកឆាវគឺយើងទៅតែផ្ទុះហើយព្រោះយើងថាខន្តីរបស់យើងអត់ដែរកំណត់តើវិធីសាស្ត្រមិនទៅដើម្បីជួយឲ្យយើងបាត់កំហឹងហ្នឹងតែចឹងគួរតែអត់ទ្រាំបន្តទៀតឬក៏មិនតែបើយើងអត់ទ្រាំទៀតគេគិតតែលេងយ៉ាងទៀតតែចឹងសូមបដិជនជួយដោះស្រាយបាទអរគុណបដិជនអាគិតថាបើយើងគិតថាវាជារឿងមិនសមរម្យយើងប្រាប់ត្រង់ត្រង់ទៅប្រាប់ថាសម្ដីហ្នឹងមិនសមទេអាគាត់ធ្លាប់ដែរអ្នកខ្លះទៅនិយាយលេងសើចអីពេកប្រាប់ថានិយាយចឹងអត់សមអត់ទំនងទេប៉ុន្តែក្នុងចិត្តរបស់យើងអត់មានជះទាំងកំហឹងទៅទាំងតោកទាំងហឹងវិញទេនិយាយប្រាប់ដោយត្រង់អ្នកហ្នឹងគង់ទទួលយកបានជាងយើងនិយាយទាំងកំហឹងហើយបើយើងចេះតែអត់ទ្រាំអាហ្នឹងដល់ពេលខន្តីខ្វះបញ្ញាអាគេជន់ហើយនៅតែទ្រាំទៀតហ្នឹងអត់មានរោវិធីសាស្ត្រដើម្បីដោះស្រាយទេនៅតែទ្រាំឲ្យគេជន់រហូតអាហ្នឹងក៏មិនស្រួលដែរអញ្ចឹងបើយើងខន្តីក៏ខន្តីប៉ុន្តែមានបញ្ញាហ៊ានដោះស្រាយហ៊ាននិយាយប្រាប់អ្នកហ្នឹងគង់ទាំងស្ដាប់យើងបានខ្លះបើស្ដាប់មិនបានទាំងអស់ទេអញ្ចឹងណាបើនៅក្នុងធម៌លោកហើយចេះផ្សាយមេត្តាមេត្តាហ្នឹងមានន័យថាណែបើអញនិយាយប្រំប្រៅដាក់គេទៅគេក៏មិនសប្បាយចិត្តហើយបើគេប្រំប្រៅមកយើងយើងក៏មិនសប្បាយចិត្តដែរអញ្ចឹងយើងចាប់ផ្ដើមផ្សាយមេត្តាសេចក្តីស្រឡាញ់សូមឲ្យអ្នកដតីបានសុខរួចផុតពីទុក្ខអញ្ចឹងណាហើយមានថ្នាំ2 3គ្រាប់ហ្នឹងមានថ្នាំខន្តីមានថ្នាំមេត្តាមានថ្នាំយោគយល់មានថ្នាំទទួលស្គាល់ការពិតនឹងឯងអាហ្នឹងទុនណាចរិតវិធម្មជាតិពិបាកកែប៉ុន្តែបើយើងព្យាយាមគង់នឹងអាចលួតដំបានខ្លះដែរជារៀងរាល់ថ្ងៃហ្នឹងតែងតែមានពេលខ្លះយើងមូម៉ៅចិត្តតែតើហេតុអីបានវាមូម៉ៅថាមកពីទាស់ចិត្តមិនបានទាស់ថាវាមិនពេញចិត្តរឿងដែលកើតឡើងហ្នឹងមិនត្រូវចិត្តហេតុអីបានមិនត្រូវចិត្តមកពីមិនព្រមបើព្រមអត់មូម៉ៅទេបើឧទាហរណ៍ថាយើងគេស្ដីឲ្យយើងយើងមិនព្រមមិនចង់ឲ្យគេស្ដីឲ្យទើបយើងវាមួម៉ៅប៉ិនបើយើងព្រមតើអាវាមានពេលដែលត្រូវគេស្ដីឲ្យខ្លះចឹងហ៎វាមានពេលខ្លះគេសរសើរចឹងហ៎ពេលយើងព្រមទីយើងអត់ស្អីមួម៉ៅចិត្តទេយើងហាក់ដូចជាថាបើយើងជាអ្នកទទួលភ្ញៀវនៅរេស្តូរ៉ង់ឬក៏នៅសណ្ឋាគារវាមានភ្ញៀវខ្លះមិនល្អ
ការភ្ញៀវខ្លះគោល្អមកយើងជាម្ចាស់ផ្ទះជាអ្នកទទួលភ្ញៀវនឹងគឺថាយើងត្រៀមខ្លួនត្រៀមចិត្តហើយយើងមិនស្អីជាមួម៉ៅទេបើទោះជាភ្ញៀវនឹងមកម៉ាំងក៏យើងរៀងញញឹមធម្មតាអញ្ចឹងទៅយើងក៏មិនសូវខាតទុកដែរពីព្រោះយើងបានត្រៀមចិត្តពីព្រោះយើងព្រមទទួលថាមានភ្ញៀវខ្លះមិនល្អអញ្ចឹងយ៉ាងណាអាមួម៉ៅក្តៅក្រហាយច្រើនហ្នឹងដោយសារយើងមិនព្រមអញ្ចឹងបន្តលើរៀនព្រមរឿងរ៉ាវដែលកើតឡើងក្នុងជីវិតហ្នឹងមិនមែនថាយើងឲ្យគេជិះជាន់ទេប៉ុន្តែក្នុងផ្លូវចិត្តរបស់យើងយើងគិតថាជីវិតហ្នឹងវាមានរឿងអញ្ចឹងវាមានរឿងដែលទាស់ចិត្តវាមានរឿងដែលពេញចិត្តបើយើងពេញចិត្តយើងទទួលទៅបើយើងទាស់ចិត្តក៏យើងព្រមណាហើយយើងរកវិធីដោះស្រាយទៅធ្វើម៉េចជីវិតហ្នឹងវាត្រូវទៅជួបរឿងអញ្ចឹងអញ្ចឹងយើងមិនអាចបដិសេធបានដូចជាយើងមិនអាចបដិសេធថាថ្ងៃត្រូវលិចហ្នឹងហើយយើងមិនអាចខ្វាត់វាមកឲ្យលិចបានវាជារឿងធម្មតាអញ្ចឹងដល់ពេលយើងព្រមយើងសប្បាយចិត្តយើងមិនសូវមួម៉ៅច្រើនទេអនុមោទនាខੰគេធ្វើបាបចិត្តខ្លួនឯងគ្មានអ្នកណាធ្វើតាមចិត្តយើងគ្រប់ពេលទេរៀនអត់ធន់ខ្លះទៅកុំនិយាយរឿងក្តៅក្រហាយច្រើនពេកខាតពេលផងខូចចិត្តផងមានបាបទៀតបណ្ដោះចិត្តស្រឡាញ់បណ្ដេញចិត្តស្អប់ជីវិតបានសុខស្ងប់ច្រើនកុំបណ្ដោយឲ្យចិត្តរវើរវាយពេករៀបកាត់ឲ្យខ្លីខ្លីខ្លះទៅទើបមិនសូវស្មុគស្មាញកុំចូលចិត្តជាន់ជើងគេឯងពេកក្រែងឈើជើងមិនបានយូរបាសសាសសាឲ្យគេលឺគ្រប់គ្នាបើបន្ទោសរកកន្លែងណាស្ងាត់ជីវិតមានជួបមានព្រាត់ជារឿងធម្មតាកុំកើតទុកពេកបើជីវិតមានរឿង100ឲ្យអ្នកយំអ្នកមានហេតុផល1000សម្រាប់ញញឹមរួចបន្តដំណើរទៅមុខទៀតកុំយកកំហឹងជាម្ចាស់ត្រូវធ្វើជាម្ចាស់កំហឹងវិញ